ទ្រូតេសនិកជនជាទីមេត្រីយើងបន្តទៅទស្សនាជាមួយនឹងព័ត៌មានសិល្បៈកំសាន្តជាតិជាបន្តទៀតនេះពិតជាធ្វើឲ្យគេភ្ញាក់ផ្អើលនឹងសាទរខ្លាំងសម្រាប់នាយិកាសាលារចនាក្រចកដូចវិនែលអាតលោកស្រីយីវូជូដែលបានរៀបចំព្រឹត្តិការណ៍ប្រកួតរចនាម៉ូដក្រចកកម្ពុជាទ្រង់ទ្រាយធំគឺកម្មវិធី Denel Cambodia រដូវកាលទី2ប្រកបដោយភាពជោគជ័យការជោគជ័យនេះគឺព្រោះតែការសម្រេចបាននូវមោទកភាពជាមួយនឹងកម្មវិធីដែលអាចស្វែងរកអ្នកមានទេពកោសល្យស្នាដៃល្អក្នុងការរចនាក្រចកក្រោមការដាក់បន្ទុកពីគណៈកម្មការមកពីបណ្ដាប្រទេសជុំវិញពិភពលោកដែលនៅក្នុងនោះមានដូចជាចក្រភពអង់គ្លេសប្រទេសថៃនិងប្រទេសវៀតណាមជាដើមហើយការប្រកួតនេះគឺមានគោលបំណងធំមួយទៀតនោះគឺនាំបេក្ខភាពតំណាងកម្ពុជាទៅចូលរួមប្រកួតនៅលើឆាកអន្តរជាតិលោកស្រីយីវូជូបានបញ្ជាក់ថាសម្រាប់ការរៀបចំការប្រកួតនេះគឺចង់បណ្ដុះគំនិតសិស្សានុសិស្សទាំងអស់ឲ្យមានគំនិតច្នៃប្រឌិតនិងមានទំនុកចិត្តទាំងការប្រកួតលើឆាកជាតិនិងឆាកអន្តរជាតិលោកស្រីជឿជាក់យ៉ាងមុតមមថាវិស័យមួយនេះបច្ចុប្បន្នកំពុងតែមានទីផ្សារខ្ពស់ហើយជាពិសេសកម្ពុជាអាចមានសមត្ថភាពឈរនៅក្នុងលំដាប់ខ្ពស់នៃស្តង់ដារអន្តរជាតិហើយអ្វីដែលកាន់តែពិសេសនោះនៅខែ9ខាងមុខនេះលោកស្រីនឹងធ្វើជាចៅក្រមម្នាក់នៅក្នុងការប្រកួតរចនាម៉ូដក្រចកធ្វើឡើងនៅចក្រភពអង់គ្លេសហើយលោកស្រីក៏បានបញ្ជាក់ថានឹងនាំយកបេក្ខភាពតំណាងកម្ពុជាទៅចូលរួមប្រកួតជាមួយនេះគឺជា plan ដែលយើងបានរៀបចំជាយូរមកហើយបងព្រោះអីយើងធ្លាប់មានកម្មវិធីលើកមុនម្ដងហើយរំពឹងថានឹងរៀបចំកម្មវិធីមួយនេះហ្នឹងយើងបានរៀបចំវាឡើងមកការរៀបចំជាមួយឆាកប្រកួត Dennis Cambodia នេះគឺខ្ញុំចង់មានបំណងឲ្យបេក្ខជនទាំងអស់ក៏ដូចជាសិស្សនៅ The Queen ដែរគាត់បានមានឱកាសក្នុងការបង្ហាញសមត្ថភាពគាត់ឡើងមកហើយយើងរំពឹងថាថ្ងៃអនាគតទៅបេក្ខជនទាំងអស់គឺគាត់មានអារម្មណ៍មួយថាគាត់ confident នៅក្នុងការចូលរួមលើឆាកប្រកួតបន្ទាននៅក្នុងជាតិឬមួយក៏អន្តរជាតិចា៎នេះគឺជាគោលបំណងនៃការរៀបចំឆាកប្រកួត Dennis Cambodia នេះចា៎ចា៎យើងមើលឃើញថាគឺវាមានសន្ទុះខ្លាំងមិនថាទាំងសមត្ថភាពក៏ដូចជាការប្រកួតប្រជែងទៅលើវិស័យនៃការច្នៃម៉ូដប្លែកៗឡើងមកអញ្ចឹងកម្រិតនៃការអភិវឌ្ឍនៅប្រទេសរបស់យើងនៅថ្ងៃអនាគតគឺជឿជាក់ថាស្តង់ដារនៃការរចនាម៉ូដកញ្ចក់នេះគឺមានទីផ្សារខ្ពស់ចា៎បងចា៎ដោយសារតែយើងមើលឃើញថាអាជីពរចនាកញ្ចក់នេះគឺវាមានទីផ្សារខ្លាំងនៅអន្តរជាតិប៉ុន្តែដោយឡែកយើងឃើញថាឆាកប្រកួតនៅក្រៅប្រទេសគឺមានច្រើនហើយដូចខ្ញុំធ្លាប់មានឱកាសទៅយើងអាចថាមានថវិកានឹងអាច fly ទៅប៉ុន្តែនៅក្នុងប្រទេសរបស់យើងពេលខ្លះក៏អាចមានថវិកានឹងការ fly ទៅយើងចង់បង្កើតនៅឆាកប្រកួតមួយនេះនៅលើប្រទេសរបស់យើងហើយឲ្យកូនខ្មែររបស់យើងក៏មានសមត្ថភាពក៏ដូចជាលើកពីមផ្ទាល់នៅលើឆាកប្រកួតនៅក្នុងប្រទេសរបស់យើងតែម្ដងចា៎នៅខែ9នេះគឺខ្ញុំទទួលបានការអញ្ជើញពីអ្នកស្រីអេរីកាយើងធ្វើការ fly ទៅហោះហើរធ្វើដំណើរទៅខាងប្រទេសអង់គ្លេសចូលរួមជាចៅក្រមម្នាក់ដែលមកពីប្រទេសកម្ពុជាធ្វើការដាក់ទុកទៅលើឆាកអន្តរជាតិផ្ទាល់អញ្ចឹងហើយខ្ញុំមានរៀបចំជាមួយនឹងសិស្សដែលគាត់មានបំណងចង់ចូលរួមលើការប្រកួតនេះគឺគាត់អាចធ្វើការចុះឈ្មោះតាមរយៈខ្ញុំបានខ្ញុំនឹងយកស្នាដៃរបស់ពួកគាត់ទៅធ្វើការចូលរួមប្រកួតប្រជែងនៅឯក្រៅប្រទេសខ្ញុំជឿជាក់ថានឹងទទួលជោគជ័យខ្លាំងពីព្រោះកម្មវិធីមួយនេះគឺថ្មីនិងប្លែកនៅក្នុងប្រទេសកម្ពុជារបស់យើងនៅលើវិស័យកញ្ចក់សុទ្ធតែម្ដងយើងធ្លាប់ឃើញថាមានការរៀបចំជាមួយសម្ប្រោះក៏ដូចជាគ្រឿងសម្អាងប៉ុន្តែជាមួយនឹងកញ្ចក់ដែល like ជំនាញកញ្ចក់ដែលមានការប្រកួតត្រង់ទីធំក៏ដូចជាការពិព័រអំពីកញ្ចក់សុទ្ធនេះគឺជាអញ្ញាបានថាព្រឹត្តិការណ៍ដំបូងក្នុងប្រទេសយើងហើយចំណែកលោកស្រីអេរីកាអ្នកផលិតកម្មវិធីសម្រាប់អន្តរជាតិនៅចក្រភពអង់គ្លេសបានធ្វើការសរសើរចំពោះវិស័យម៉ូដក្រចកនៅកម្ពុជាថាស្ថិតនៅក្នុងលំដាប់ខ្ពស់នៃស្តង់ដារអន្តរជាតិនេះបើយោងតាមអ្វីដែលលោកស្រីធ្លាប់បានទៅចូលរួមកម្មវិធីតាមបណ្ដាប្រទេសផ្សេងៗកន្លងមកលោកស្រីក៏បានបន្ថែមថាសិស្សានុសិស្សទាំងអស់គឺមានការយកចិត្តទុកដាក់នៅក្នុងការរៀនសូត្រហើយលោកស្រីកំពុងតែមានគម្រោងនៅឆ្នាំក្រោយនេះអាចនឹងបើកសាលាដ៏ធំមួយនៅកម្ពុជាon the championship same as in Europe we have a lot of participants and គាត់មានចំណាប់អារម្មណ៍គាត់ថា standard បែបកញ្ចក់នៅប្រទេសខ្មែរយើងនេះគឺមាន standard ខ្ពស់ហើយបើប្រៀបធៀបនៅអឺរ៉ុបអញ្ចឹងគាត់ថាគាត់អាចទទួលយកបាននៅខ្មែរយើងគឺ standard អន្តរជាតិហើយសិស្សទាំងអស់មើលទៅគាត់ខិតខំព្យាយាមមែនទែនគាត់ប្រហែលជាមានគម្រោងរៀបចំ file section បែប salon មានសក់មានកញ្ចក់មានអីគ្រប់បែបយ៉ាងហ្នឹងនៅក្នុងប្រទេសខ្មែរហើយគាត់នឹងពិភាក្សាជាមួយខាងអឺរ៉ុបថាគាត់នឹងរៀបចំពីប្រទេសយើងបាទនៅក្នុងឆ្នាំក្រោយក៏សូមជម្រាបជូនទស្សនិកជនផងដែរថាកម្មវិធីប្រកួត Denel Cambodia រដូវកាលទី2នេះបានធ្វើឡើងនៅស្ថានទូតភ្នំពេញកាលពីថ្ងៃទី24ខែមេសាឆ្នាំ2022កន្លងទៅនេះហើយសម្រាប់វិស័យរចនាក្រចកនេះអាចនិយាយបានថាវាគឺជាផ្នែកមួយនៃការជួយលើកស្ទួយសេដ្ឋកិច្ចដែលវិស័យនេះកំពុងតែមានទីផ្សារខ្ពស់ទាំងជាតិនិងអន្តរជាតិហើយវាក៏ជាផ្នែកមួយធ្វើឲ្យអ្នកសិក្សានៅវិស័យនេះមានជំនាញច្បាស់លាស់មួយផងដែរបាទជួយបាទជូនបាទសិទ្ធិពិសេសបាទ